មួយមុខនេះដឹងតែឆ្ងាញ់ហ្មងបងប្អូនអើយពោះវៀនជ្រូកអាំងគល់ស្លឹកគ្រៃរសជាតិឆ្ងាញ់មែនទែនជាពិសេសវាក្លិនឈ្ងុយចេញពីគល់ស្លឹកគ្រៃយ៉ាងមកបងប្អូនហើយយើងជ្រលក់ជាមួយនឹងត្រីកោះកុងហើយមានបន្លែស្រស់ស្រស់ផ្ទាប់ជាមួយគឺថាត្រូវនេះមែនទែនបងប្អូនបាទហើយបន្តិចទៀតយើងទៅតាមដានទស្សនារីធ្វើនិងគ្រឿងផ្សំជាមួយខ្ញុំទាំងអស់គ្នាបាទហើយនេះគឺជាគ្រឿងផ្សំហើយចំណែកហ៊ុនជ្រូកយើងយកអាហ៊ុនជ្រូកដែលអត់ល្វីងបងប្អូនហើយយើងស្រួលមើលទេមើលទៅបើសិនជាវាអត់មានពណ៌ខៀវអញ្ចឹងបានន័យថាវាអត់ល្វីងទេហើយយើងលាងវាឲ្យស្អាតមកជាមួយគ្រឿងកាត់ឆ្អាបមានគល់ស្លឹកគ្រៃគល់រំដេងហើយបើសិនបងប្អូនមានស្លឹកគុយសែរត់តែល្អបងប្អូនហើយឥឡូវខ្ញុំយកគល់ស្លឹកគ្រៃយកមកដំវាសិនយើងដំវាទួតៗមកជាមួយគល់រំដេងគល់រំដេងយើងហាន់វាស្ដើងស្ដើងបងប្អូនដើម្បីយើងទុកវាស្ងោរហើយបន្តមកទៀតខ្ញុំដាក់ដាំទឹកតែម្ដងហើយខ្ញុំយកគ្រឿងកាត់ឆ្អាបដាក់មកគល់រំដេងជាមួយគល់ស្លឹកគ្រៃហើយខ្ញុំដាក់អំបិលបន្តិចជាមួយនឹងប៊ីចេងហើយយើងគ្របគម្របវាមកបងប្អូនយើងទុកឲ្យវាពុះដល់ពេលវាពុះប៉ុណ្្នឹងហើយយើងយកអឺពោះវៀនជ្រូកយកមកស្ងោរតែម្ដងបងប្អូនហើយពោះវៀនជ្រូកដែរខ្ញុំស្ងោរតែ20នាទីទេព្រោះថាយើងស្ងោរ20នាទីទៅពោះវៀនវាឆ្អិនល្មមបងប្អូនឥឡូវគ្រប់រយៈពេល20នាទីហើយខ្ញុំសាកយកសមចាក់ហើយគឺថាវាផុយល្អហើយបងប្អូនហើយយើងស្រង់វាឡើងមកទុកតិចដល់ពេលវាតិចហើយយើងយកកត្រៃយកមកកាត់ដល់កន្លែងកដាលកដាលវាចេញទៅបងប្អូនព្រោះថាយើងត្រូវរុំជាមួយគល់ស្លឹកគ្រៃយើងកាត់ឲ្យអស់ទៅកន្លែងកដាលកដាលវាហ្នឹងបើយើងទុកវាយើងរុំអត់កើតទេហើយចំណែកពូជជ្រូកខ្ញុំដាក់តែមួយខាំបងប្អូនដល់ពេលយើងកាត់រួចរាល់ហើយយើងដាក់ក្នុងចានដែកមួយមកដើម្បីប្រឡាក់គ្រឿងបងប្អូនហើយយើងមកប្រឡាក់គ្រឿងតែម្ដងដោយមុនដំបូងដាក់ស្ករត្នោតជាមួយនឹងអំបិលបន្តិចប៊ីចេងរឌីទឹកប្រេងខ្យងទឹកស៊ីអ៊ីវខាប់ដាក់យកពណ៌បងប្អូនជាមួយនឹងប្រេងល្ងដាក់ឲ្យវាឈ្ងុយហើយយើងប្រឡាក់វាមកពោះវៀនជ្រូកយើងប្រឡាក់រៀងយូរដែរបងប្អូនយើងច្បាច់អញ្ចឹងច្បាច់ឲ្យវាចូលជាតិណាហើយចំណាយបរិមាណគ្រឿងផ្សំខ្ញុំដាក់ពីដើមវីដេអូបើសិនបងប្អូនចង់ធ្វើតាមបងប្អូនអាចស្កប់មើលបានបងប្អូនខ្ញុំយកគល់ស្គ្រីយកមករុំជាមួយនឹងពោះវៀនជ្រូកបងប្អូនហើយមុនដំបូងយកអាចុងពោះវៀនហ្នឹងហើយយកអឺឈើយ៉ាក់ថ្មិញចាក់ឲ្យវាជាប់ជាមួយគល់ស្គ្រីទៅហើយយើងពវល់មកបងប្អូនពវល់ឲ្យប្រហែលជា2ចាអាមអីទៅឬក៏មួយចាអាមកន្លះក៏បានដែរអាហ្នឹងស៊ីសងទៅលើចក្រានរបស់យើងបងប្អូនដល់ពេលយើងត្លាញ់ប៉ុណ្ណាហើយយើងកាត់វាទៅហើយយើងយកអាឈើយ៉ាក់ថ្មិញដោតជាមួយនឹងគល់ស្គ្រីទៅប៉ុណ្ណឹងជាការស្រេចហើយបងប្អូនងាយងាយទេហើយយើងធ្វើអញ្ចឹងឲ្យទល់ទៅអស់ទៅបងប្អូនហើយជាលើកទី1ហើយខ្ញុំធ្វើអញ្ចឹងបងប្អូនតែវាអត់ពិបាកអីទេតែពេលយើងរុំរួចរាល់ហើយយកទៅអាំងតែម្ដងទៅបងប្អូនហើយចំណែកភ្លើងយើងដាក់ឲ្យខ្លាំងតិចក៏បានដែរព្រោះថាពូវៀននេះវាឆ្អិនហើយហើយយើងគ្រាន់តែអាំងវាយកពណ៌ទេហើយខ្ញុំយកទឹកអានោះសល់ហ្នឹងយកមកលាបវាពីលើបងប្អូនឲ្យវាចូលជាតិកាន់តែឆ្ងាញ់ណាយើងលាបយើងមកដល់ពេលយើងប្រែហើយយើងនឹងនៅលាបម្ដងទៀតដែរបងប្អូននេះមកប៉ុណ្្នឹងហើយយើងប្រែវាដល់ពេលយើងប្រែវាហើយយើងលាបម្ដងទៀតដើម្បីគ្រឿងក្រៅវាចូលជាតិកាន់តែឆ្ងាញ់ណានឹងឈ្ងុយមកបងប្អូនចេញពីគល់ស្លឹកគ្រៃមករសជាតិគឺថាឆ្ងាញ់មែនទែនបងប្អូនហើយបងប្អូនបើសិនជាអាចបងប្អូនអាចសាកល្បងធ្វើបានព្រោះថាវាអត់ចំណាយលុយច្រើនទេបងប្អូនព្រោះថាពោះវៀនជ្រូកវារៀងថោកដែរអញ្ចឹងណាហើយឥឡូវពោះវៀនជ្រូកយើងឆ្អិនរួចរាល់ហើយបងប្អូនមើលតំណងមែនទែនឡើងឈ្ងុយហ្មងហើយយើងយកទុកដាក់ចានទៅបងប្អូនហើយយើងយកជ្រលក់ជាមួយទឹកត្រីកកុងទៅរសជាតិគឺថាត្រូវគ្នាមែនទែនបងប្អូនជាមួយនឹងបន្លែស្រស់ស្រស់ជាតិខ្លាំងណាស់ហើយដូចខ្ញុំប្រាប់ពីខាងដើមអញ្ចឹងវាឈ្ងុយគល់ស្លឹកគ្រៃបងប្អូនយើងអាំងអញ្ចឹងវាឈ្ងុយគល់ស្លឹកគ្រៃនេះហើយពេលយើងញ៉ាំយើងដកអាឈើយ៉ាក់ថ្មិញចេញទៅហើយយើងយកកត្រៃកាត់ទៅផ្ទាប់ជាមួយបន្លែស្រស់គឺថារសជាតិឆ្ងាញ់មែនទែនបងប្អូនបាទសម្រាប់វីដេអូនេះគឺមានប៉ុណ្្នឹងទេបងប្អូនបាទសូមអរគុណរកការតាមដានទស្សនារបស់បងប្អូនតាពីដើមរហូតចប់បាទសូមអរគុណសូមជម្រាបលា